សម្រាប់ឆ្នាំលើកឈាមបច្ចេកទេសទី52ឬក៏វិធីសាស្ត្រទី52ឆ្នាំលើកឈាមនេះតាមក្បួនតម្រាវិជ្ជាបុរាណខ្មែរយើងដូនតាខ្មែរយើងលោកប្រើក្បួនតម្រាឆ្នាំខ្មែរឲ្យសត្វបុរាណខ្មែរគឺលោកយកស្លឹកមលូហើយនឹងគល់សក្កៃខួបលោកយកមកដាំទឹកហូបជារៀងរាល់ថ្ងៃសម្រាប់ដុតជាតិខ្លាញ់បច្ចោះសាពាតឈាមយល់ទេបងប្អូននេះគឺជាឆ្នាំដ៏ប្រកបស័ក្តិសិទ្ធណាស់